យគោលព្រះហើយស្រួលសប្តាហ៍ទី5ឧបត្ថម្ភផ្ដាច់មុខដោយភេសជ្ជៈបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបំពង់ហឺតសៀងភីវអ៊ីវសញ្ញាតប៉ិធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយភាពឈឺចាប់សូមស្វាគមន៍ជាបន្តកម្មវិធី Cambodian Idol The Light Show សប្តាហ៍ទី5ប្រិមត្តរដ្ឋសនិកជនសម្រាប់កម្មវិធី Cambodian Idol The Light Show សប្តាហ៍ទី5និងបន្តទៀតនឹងបង្ហាញជូនពីសមត្ថភាពរបស់បេក្ខជនទាំង7រូបដូច្នេះមុននឹងបង្ហាញជូនខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភផ្ដាច់មកដោយភេសជ្ជៈបើកម្លាំងខារបៅអ្នកតស៊ូដ៏អស្ចារ្យបំពង់ហិតសិង្ហភីសញ្ញាតប៉ែធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយការឈឺចាប់សូមជម្រាបជូនដល់ប្រិមត្តទូរទស្សនិកជនឲ្យបានជ្រាបថានៅរាត្រីសប្តាហ៍ទី5នេះសូមកត់សម្គាល់រាល់ការសម្ដែងរបស់បេក្ខជនទាំង7រូបដើម្បីឲ្យមានភាពងាយស្រួលក្នុងការសម្រេចចិត្តក្នុងការបោះឆ្នោតគ្រប់គ្រងនៅដំណាក់កាលទី2នេះឲ្យបានត្រឹមត្រូវដែលហេតុថាលក្ខន្តិកៈនៅក្នុងកម្មវិធីរបស់យើងសម្រាប់សប្តាហ៍ទី5នៅក្នុងកម្មវិធី Cambodian Idol នៅក្នុងពេលនេះផ្ទាល់តែម្ដងបេក្ខជននិងបេក្ខនីទាំងអស់ត្រូវលើកយកបទចម្រៀងដែលដកស្រង់ចេញពីខ្សែភាពយន្តក្នុងទស្សវត្សមុនៗចាំមកបកស្រាយដូច្នេះជួយមកឲ្យរៀបចំកម្មវិធីទាំងមូលយើងខ្ញុំក៏សូមអធិស្ឋានទុកជាមុនចំពោះចំណងជើងនៃសាច់រឿងចាដែលបេក្ខជនបេក្ខនីយកមកបកស្រាយបទចម្រៀងផ្ទាល់នៅពេលនេះពីព្រោះថាក្រុមការងាររបស់យើងបានព្យាយាមស្វាស្វែងរកនៅចំណងជើងរឿងចាក៏ដូចជាអត្ថបទយោងរួចរាល់ហើយប៉ុន្តែប្រសិនបើមានកំហុសខុសឆ្គងត្រង់ចំណុចណាបន្តិចបន្តួចក៏សូមអធិស្ឋានទុកជាមុនផងដែរចាហើយនៅក្នុងនេះសម្រាប់សប្តាហ៍ទី5នេះក៏ដើម្បីលើកស្ទួយនៅវិស័យភាពយន្តខ្មែរឲ្យមានការរីកចម្រើនទៅមុខជាលំដាប់ផងដែរដូច្នេះនៅក្នុងរាត្រីនេះថាតើនឹងមានអ្វីដែលពិសេសសម្រាប់កម្មវិធី Cambodian Idol វគ្គ Live Show សប្តាហ៍ទី5សូមចាប់ផ្ដើមI'm sorry.
ិត្តពីចងជាចិត្តសូមអរគុណអបអរសាទរខ្លាំងៗបងប្អូនមើលអូហូពិសេសទេបងប្អូនរំភើបអត់អបអរសាទរជូនដល់បេក្ខជនទាំង7រូបាទនេះហើយគឺជាបេក្ខជនទាំង7រូបនៅក្នុងកម្មវិធី Cambodian Idol វគ្គ Live Show សប្តាហ៍ទី5ចាពិសេសមែនតើនៅក្នុងចំណោមបេក្ខជននិងបេក្ខនីទាំង7រូបដែលឈរចិត្តយើងខ្ញុំទាំង2នាក់នេះក្នុងចំណោមពួកគេនឹងមានម្នាក់ដែលត្រូវចាក់ចេញពីកម្មវិធីនៅក្នុងរាត្រីនោះម្នាក់នោះគឺជាអ្នកដែលទទួលបានសម្លេងបោះឆ្នោតគាំទ្រតិចជាងគេបាទអំបីបីនេះលោកអ្នកបានស្ដាប់នៅបទចម្រៀង2បទដែលបកស្រាយដោយបេក្ខជនទាំង7រូបបាទបទទី1គឺមានចំណងជើងថាស្នាឆ្លងវេហាបទនេះបើសិនជាយើងរំលឹកបន្តិចគឺជាបទចម្រៀងដែលដកស្រង់ចេញពីខ្សែភាពយន្តចាជីវិតផ្សងព្រេងបាទហើយបទនេះដែរគឺជាបទចម្រៀងដែលអធិរាជសំឡេងមាសលោកស៊ុនស៊ីសមុទ្របាទលោកតាស៊ុនស៊ីសមុទ្របានបកស្រាយបាទជាមួយនឹងលោកស្រីឌីសវេតដែលជាសិល្បៈរៀមច្បងរបស់យើងបាទជាវីរៈសិល្បៈការនីមួយរូបហើយបទទី2អបាញ់មិញនេះគឺមានចំណងជើងថាយុវជនយុវតីសម័យថ្មីបាទដកស្រាយដកស្រង់ចេញពីក្នុងខ្សែភាពយន្តរឿងរៀមច្បងយើងបាទប៉ុន្តែឥឡូវចេះសម្រាប់យុវជនយុវតីសម័យមុនណាខុសពីឥឡូវបាទខុសគ្នា
ភាពខុសគ្នាបាទយុវជនយុវតីសម័យមុននិងឥឡូវនេះគឺខុសគ្នាចាខុសទៅខុសត្រង់ថាយុវជនយុវតីសម័យមុនឥឡូវនេះអាយុច្រើនអស់ហើយបាទអរគុណបាទប្រិយមិត្តទូរទស្សនិកជននៅវគ្គក្រោយនេះលោកអ្នកនឹងបានឃើញនឹងការបង្ហាញនូវសមត្ថភាពរបស់បេក្ខជនបេក្ខនារីម្ដងម្នាក់ម្ដងម្នាក់ដូច្នេះមុននឹងបង្ហាញជូនពីកម្មវិធីសុំពេលអនុញ្ញាតសម្រាប់បន្តិចសិនអំពូទៀតអាយដលអ្នកហើយស្រូសប្តាហ៍ទី5អូបធំផ្ដាច់មុខដោយពេទ្យសជ្ជៈបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបំពុងហើតសៀងភីវអ៊ីសញ្ញាតពេធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយភាពឈឺចាប់